នៅពេលមុននេះប្រទេសថៃប្រទេសឃើញអាវុធយុទ្ធភណ្ឌជាច្រើនប្រភេទរួមទាំងគ្រាប់រំសេវនៅជាប់នឹងព្រំដែនកម្ពុជាថៃអាវុធជាច្រើនប្រភេទរួមទាំងគ្រាប់រំសេវផងនោះត្រូវបានកម្លាំងយោធាថៃរកឃើញនៅពេលកំពុងល្បាតតាមខ្សែបន្ទាត់ព្រំដែនដែលជន់មិនស្គាល់មុខបានអ្វីចោបយ៉ាងស្អាតលាក់ទុកនៅតាមកំពតព្រៃ កាលពីថ្ងៃទី22ខែមករាឆ្នាំ2024កម្លាំងយោធាព្រំដែនថៃលេខ523និង526បានធ្វើការចេញល្បាតខ្សែបន្ទាត់ព្រំដែនរបស់ខេត្តចន្ទបុរីនិងខេត្ត Trat ដើម្បីត្រួតពិនិត្យប័ណ្ណលម្អរនីយអាចឆ្លងដែនពីកម្ពុជាទៅថៃនិងពីថៃមកកម្ពុជាយោងតាមការចេញផ្សាយរបស់គេហៈទំពួតថៃរដ្ឋកណະដែកកងកម្លាំងយោធាព្រំដែនថៃ ធ្វើការប្របានដល់ចំណុចព្រៃមួយកន្លែងជាប់ចមការមាននៅត្រង់ចំណុចស្រុកសอยដាវខេត្តច័ន្ទបុរីក៏បានប្រទះឃើញវត្ថុគួរឲ្យសង្ស័យដែលគេរុំដើកការុងជីជាច្រានដុំលាក់ទុកនៅតាមបាព្រៃដោយមានការសង្ស័យក្រុមលោធៀតថៃបានចូលទៅធ្វើការត្រួតពិនិត្យលើវត្ថុតាំងទាំងនោះក្រោយការត្រួតពិនិត្យ ឬកម្លាំងយោធាថៃបានរកឃើញអាវុធប្រភេទ M16 ចំនួន15ដើមអាវុធ AK47 ចំនួន22ដើមអាវុធសម្រាប់បាញ់បញ្ជូនគ្រាប់បែកខ្នាត40មីលីម៉ែត្រ M203 ចំនួន1ដើមអាវុធខ្នាត12.7មីលីម៉ែត្រចំនួន1ដើមគ្រាប់កំភ្លើងខ្នាត12.7មីលីម៉ែត្រចំនួន510គ្រាប់ បច្ចុប្បន្នកម្លាំងយោធាថៃបានប្រមូលអាវុធទាំងនោះយកទៅរះសាទុកដើម្បីឆ្លៅជ្រាវរពឹសប្រព័ន្ធដើមហើយក៏កំពុងបន្តរករកតាមខ្សែបន្ទាត់ព្រំដែនបន្ទាយមានជ័យដើម្បីរះសាសុកសវត្ថភាពជួនប្រជាពលរដ្ឋបាទអញ្ចឹងបងប្អូនណាมันធម្មតាទេបាទมันធម្មតាទេតេតងបាទតแหน่งព័រមានប្រិមត្តចូលរួមបញ្ចេញមតិយោបល់ណែម្នាក់មួយផង ជាចុងក្រោយបាទសូមជម្រាបលា